ដើមចេញពីអ្នកគូបជេលោកសាន់ខុនលិនប្រឹងប្រែងរហូតក្លាយជាសេដ្ឋីអចលនទ្រព្យដំណោះស្រាយអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាឈានមុខគេជាមួយនឹង BZ-Visor ជាសេដ្ឋីម្នាក់ដែលមានកំណើតនៅក្នុងប្រទេសអ៊ីឡង់សាន់ខុនលិនកើតនៅក្នុងគ្រួសារក្រីក្រមានសមាជិក7នាក់ដោយសារតែការជំពាក់បំណុលគេត្រូវបានធនាគាររឹបអូសយកផ្ទះធ្វើឲ្យគ្រួសាររបស់លោកជួបការលំបាកជាខ្លាំងក្នុងគ្រាលំបាកបំរៀនឲ្យសាន់ខុនលិនមានការតស៊ូនៅក្នុងការរស់នៅរហូតដល់ឆ្នាំ1990គាត់បានយកលុយចំនួន500ដុល្លារដែលសន្សំពីការធ្វើការដើម្បីចំណាក់ស្រុកទៅរស់នៅទឹកដីសហរដ្ឋអាមេរិកនៅក្នុងទឹកដីសហរដ្ឋអាមេរិកនៅក្នុងរដ្ឋស៊ីកាហ្គោលោកខុនលិនបានបម្រើការងារជាអ្នកយាមអាគារនៅពេលយប់ហើយពេលថ្ងៃលោកធ្វើជាអ្នកអនាម័យបន្ទាប់ពីធ្វើការរយៈពេល2ទៅ3ឆ្នាំគាត់បានសន្សំលុយសមល្មមដែលអាចទិញអាគារអផាតមិនមួយកន្លែងក្នុងរដ្ឋនេះក្នុងពេលនោះហើយដែលលោកឃើញឱកាសថ្មីឃើញក្តីស្រមៃថ្មីដើម្បីប្រឡូកនៅក្នុងវិស័យអចលនទ្រព្យដោយធ្វើការពេលយប់ជាអ្នកយាមអាគារឆ្លៀតពេលថ្ងៃលោកទៅរកព័ត៌មានដែលតាក់ទងទៅនឹងអចលនទ្រព្យនិងរៀបបញ្ជីអចលនទ្រព្យព្រមទាំងរៀបបញ្ជីក្នុងការជួបជាមួយនឹងអតិថិជនដើរតួជាអ្នកគូបជេរដំបូងលោកលក់អចលនទ្រព្យតម្លៃ 230,000 ដុល្លារដោយជោគជ័យដោយទទួលបានកម្រៃជើងសារចំនួន 4,000 ដុល្លារដោយសារតែការតស៊ូនៅក្នុងជីវិតនិងចង់ងើបចេញពីភាពក្រលោកខុនលិនបានក្លាយទៅជាអ្នកគូបជេរឆ្នើមម្នាក់ស្របពេលដែលតម្លៃអចលនទ្រព្យក្នុងតំបន់មានការប្រសើរឡើងដោយអ្នកគូបជេរកម្រិតមធ្យមអាចរកចំណូលបានពី1លានដុល្លារទៅ2លានដុល្លារក្នុងមួយឆ្នាំប៉ុន្តែលោកខុនលិនជាភ្នាក់ងារអចលនទ្រព្យដែលឆ្នើមអាចរកចំណូលបានពី100លានដុល្លារទៅ200លានដុល្លារនៅក្នុងមួយឆ្នាំនៅក្នុងឆ្នាំ1996លោកបានក្លាយទៅជាសេដ្ឋីអចលនទ្រព្យម្នាក់ហើយនៅឆ្នាំ2000លោកបានស្ថាបនាក្រុមហ៊ុនបច្ចេកវិទ្យាវិនិយោគនៅលើវិស័យអចលនទ្រព្យដែលមានឈ្មោះថា Cullen & Co និងក្រុមហ៊ុន Sussex & Wrestley ដែលមានមនុស្សធ្វើការប្រមាណ300នាក់មេរៀនរបស់លោក Sun Cullen បានបង្រៀនយើងថាកុំចោះចាញ់នឹងក្រុមលិខិតត្រូវតស៊ូទៅមុខដោយកម្លាំងញើសឈាមខ្លួនឯងត្រូវហ៊ានចាប់ផ្ដើមឲ្យតូចតស៊ូឲ្យខ្លាំងនោះជោគជ័យនឹងរត់មកតាមBiz Advisor គឺជាក្រុមហ៊ុនផ្ដល់សេវាកម្មកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាដែលមានភាពឆ្លាតវៃពួកយើងបានចាប់ផ្ដើមតាំងពីឆ្នាំ2013ហើយពួកយើងបានជួយអាជីវកម្មច្រើនប្រភេទផ្សេងៗគ្នាជាង200ក្រុមហ៊ុនឲ្យទទួលបានភាពជោគជ័យពួកយើងគឺជាផ្នែកមួយយ៉ាងសំខាន់ដែលបានជួយជំរុញអាជីវកម្មទាំងនោះឲ្យឈានដល់គោលដៅដោយបានកាត់បន្ថយភាពស្មុគស្មាញនិងផ្ដល់ត្រឡប់មកវិញនូវការគ្រប់គ្រងមួយដ៏ងាយស្រួលនិងប្រកបដោយភាពច្បាស់លាស់មូលហេតុទាំងអស់នេះធ្វើឲ្យ Biz Advisor ក្លាយជាក្រុមហ៊ុនដែលមានគុណភាពនាំមុខគេមួយនៅក្នុងប្រទេសកម្ពុជាអ្វីដែលនៅពីក្រោយផលល្អនេះគឺអ្នកជំនាញរបស់យើងដែលមានដូចជា Business Analyst, Developer, Project Coordinator, Quality Control ពួកគាត់ទាំងអស់គ្នាសុទ្ធតែជាអ្នកជំនាញដែលមានបទពិសោធន៍យូរឆ្នាំនិងប្រកបដោយវិជ្ជាជីវៈខ្ពស់ក្រុមការងារដ៏ពូកែរបស់យើងទាំងអស់នេះធ្វើឲ្យ BZ Advisor បានផ្ដល់ដំណោះស្រាយដែលមានគុណភាពប្រកបដោយភាពជឿជាក់យើងបានសិក្សាយ៉ាងច្បាស់ពីតម្រូវការដែលមាននៅក្នុងអាជីវកម្មនីមួយៗដែលនាំកម្មវិធីរបស់យើងនឹងផ្ដល់លទ្ធផលល្អចំគោលដៅជូនទៅលោកអ្នកកម្មវិធីទាំងអស់នេះនឹងជួយឲ្យដំណើរការអាជីវកម្មរបស់អ្នកទៅមុខបានយ៉ាងរលូនដែលនៅក្នុងនោះយើងបានដាក់ឲ្យដំណើរការកម្មវិធីគ្រប់គ្រងជាច្រើនប្រភេទប្រកបដោយគុណភាពខ្ពស់អាជីវកម្មដែលពួកយើងបានជួយកន្លងមកមានទាំងអាជីវកម្មខ្នាតតូចរហូតដល់សហគ្រាសធុនធំជាមួយនឹងវិស័យផ្សេងគ្នាបទពិសោធន៍ដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះធ្វើឲ្យពួកយើងអាចយល់ពីដំណើរការអាជីវកម្មនិងបញ្ហារបស់លោកអ្នកបានយ៉ាងស៊ីជម្រៅពួកយើងនឹងជួយបង្កើនប្រាក់ចំណេញរបស់លោកអ្នកដោយការលុបបំបាត់បញ្ហានានាដែលអាជីវកម្មរបស់អ្នកកំពុងប្រឈមជាមួយនឹងបច្ចេកវិទ្យាចុងក្រោយគេបង្អស់ទំនុកចិត្តនៃសេវាកម្មដែលអ្នកនឹងទទួលបានពី BZ Advisor គឺពេលវេលាច្បាស់លាស់ប្រកបដោយគុណភាពខ្ពស់ហើយនឹងត្រូវចំគោលដៅជាមួយនឹងការឆ្លើយតបយ៉ាងរហ័សប្រកបដោយប្រសិទ្ធភាពហើយអាចបត់បែនបានគ្រប់ស្ថានភាពនៅពេលដែលមានតម្រូវការអ្វីមួយតើអ្នកនៅរងចាំអ្វីទៀតចង់ឲ្យអាជីវកម្មរបស់អ្នកទទួលបានភាពជោគជ័យសូមតាក់ទងពួកយើងនៅពេលនេះ BZ Advisor Simplify Your Business